ូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទ្រូទូហ្វ្រេសញូសម្រាប់ព័ត៌មានកីឡាជាតិការប្រកួតលីគកំពូលកម្ពុជា MCL នឹងចាប់ផ្ដើមការប្រកួតសប្ដាហ៍ទី1នៅចុងសប្ដាហ៍នេះការប្រកួតវគ្គសន្សំពិន្ទុនៅពេលរង្វាន់លីគកំពូលកម្ពុជាសម្រាប់ឆ្នាំ2019នឹងឈានចូលសប្ដាហ៍ទី1ដែលនឹងត្រូវធ្វើឡើងនៅថ្ងៃទី16 17ខែមីនាចុងសប្ដាហ៍នេះតែម្ដងដោយមាន14ក្រុមចូលរួមគណៈដេណាកាវើលជាក្រុមការពារដំណើរជើងឯកនិងបង្កេត FC ជាជើងឯករងនៅរដូវកាលចាស់ការប្រកួតនៅថ្ងៃសៅរ៍ទី16ខែមីនាឆ្នាំ2019រួមមានក្រុមអគ្គិសនីកម្ពុជាត្រូវប្រកួតទល់នឹងក្រុមខេត្តកំពង់ចាមគណៈដែលគ្រីវងសុកសានជ័យត្រូវប្រកួតជាមួយនឹងក្រុមយុវជនទន្លេបាទីអុយ18ភ្នំពេញក្រោនប៉ះបង្កេតដែលជាជើងឯករងកាលពីរដូវកាលមុនសម្រាប់ឯការប្រកួតដែលនឹងធ្វើឡើងនៅថ្ងៃអាទិត្យទី17ខែមីនាឆ្នាំ2019គឺរួមមានក្រុមអាស៊ីអឺរ៉ុប United ត្រូវប្រកួតទល់នឹងក្រុម Naga World ដែលជាជើងឯករដូវកាលមុនគណៈដែលក្រុមលេខ3រដូវកាលចាស់គឺវិសាខាត្រូវប្រកួតទល់នឹងក្រុមសូលីតូអង្គរគណៈព្រះខណ្ឌរាជស្វាយរៀងត្រូវប៉ះអគ្គស្នងការដ្ឋាននគរបាលជាតិនិងមួយប្រកួតចុងក្រោយគឺក្រសួងការពារជាតិប៉ះអង្គរ Tiger